ជាជុំសំឡេងយុវជនសូមជូនពរអតីមថ្ងៃត្រង់ទី6ខែវិច្ឆិកាឆ្នាំ2022សម្តេចតេជោសែនស្នើឲ្យក្រសួងស្ថាប័ននិងលើកទឹកចិត្តវិស័យឯកជនចូលរួមទីងយកប្រយោជន៍ពីថ្នាល់និងបច្ចេកវិទ្យាពែពំប្រព័ន្ធអេកូឡូស៊ីរបស់ខេមឌីអិចសម្តេចតេជោសែនដឹកនាំប្រតិភូរីរដ្ឋាភិបាលកម្ពុជាចូលរួមគ្រប់វិញ្ញាណនៃខណ្ឌសពអតីតប្រធានារបស់តេជិន សម្ដេចក្រឡាハមសកេញថ្លៃអំណរគុណសម្ដេចគតិប្រមណ្ឌនដែលបានផ្ញើសារអបអរសាទរសម្ដេចដែលទទួលបានមេដាយវាអនុសាវរីយ៍មហាកម្ពុជាការស្វែងរកកម្ពុជាដំណើរការបន្ទរពីការផ្ទុះភ្នំភ្លើងបានកប់ផ្ទះសម្បိုင်းលើកោះឥណ្ឌូនេស៊ីអ៊ុយក្រែនកាន់តែដាច់ភ្លើងក្រោយរងការវាយប្រហារដោយកំជ្រួចរុស្ស៊ីបន្ថែម ប្រមុខរិទ្ធរដ្ឋាភិបាលកម្ពុជាសម្តេចមហាសេនាបតីតេជោសែនបានមានប្រសាសន៍ណែនាំឲ្យក្រសួងស្ថាប័នរបស់រិទ្ធរដ្ឋាភិបាលទាំងអស់នឹងលើកទឹកចិត្តវិស័យឯកជនចូលរួមនិងប្រារព្ធសម្ដេចទៀនយកប្រយោជន៍ជាអតិបរមាពិធានលនិងបច្ចេកវិទ្យាពពាន់នៅក្នុងប្រព័ន្ធអេកូឡូស៊ីរបស់ខេមឌីអេ នៅលើភេ publication នារសៀលថ្ងៃទី5ខែធ្នូឆ្នាំ2022សម្ដេចនាយជរនាយករដ្ឋមន្ត្រីបានសរសេរថាសូមអបអរជាមួយក្រសួងសេដ្ឋកិច្ចនារ៉ាញ់វឌ្ឍុរួមនឹងក្រសួងស្ថាប័នពពាន់ទាំងអស់ដែលថ្លាលផ្លាស់ប្ដូរតន័យកម្ពុជាហៅកាត់ថា CAMLEX ត្រូវបានប្រកាសទទួល JLP Open Source Adaptation of the Year ពីកម្មវិធីពេលរង្វាន់អនាគតរដ្ឋាភិបាលដែលបានសហការគ្រប់គ្រងដោយអង្គការកម្មវិធីអភិវឌ្ឍសាជាជន ហកតថា UNDP Amazon Web Service in Status នៃក្រុមហ៊ុនអន្តរជាតិ Amazon និងបណ្ដាញសកលសម្រាប់រដ្ឋាភិបាលដែលរួមមានគំរងចូលរួមប្រកួតប្រជែងចំនួន150និងមកពី52ប្រទេសសម្រាប់កម្មវិធីដើមលសํานិទ្ធិនាយកបន្តថា កម្ពុជាជាប្រទេសមួយក្នុងក្រុមចំនួន10ដែលមកពីប្រទេសចំនួន8ទៀតដែលស្ថិតក្នុងបញ្ជីសម្រងក្នុងផ្នែក JLP Open Source Adaptation ដែលរួមមានកាណាដាចក្រភពអង់គ្លេសអាហ្រិកខាងត្បូងប៉ាគីស្ថានហ្គីនេប៊ីសូអូអាសង់ទីនហ្វីលីពីននិងបេណាំងដែលចុងក្រោយត្រូវបានសម្រាប់ពីគណៈកម្មការវាតម្លៃអន្តរជាតិចំនួន17រួងឲ្យឈ្នះចៃលីភីលេខ1ប្រចាំឆ្នាំ2022 សម្ដេចតេជោបានគូបញ្ជាក់ទីថាពេលរវាងនេះមានមោទនភាពថ្មីមួយទៀតរបស់កម្ពុជាលើឆាកអន្តរជាតិនឹងជាការទទួលស្គាល់ថាកម្ពុជាបានចាប់យកឱកាសនឹងបានប្រើប្រាស់ដោយជោគជ័យនៅបច្ចេកវិទ្យា Digital ជាពិសេសថ្នាល Cambodia ក្នុងការជួយដល់ការងារការទម្រង់នឹងការធ្វើទំនើបកម្មរដ្ឋបាលរបស់ខ្លួននៅក្រមរបលសកសន្តិភាពកម្ពុជាមិនត្រឹមតែមានឱកាសកសាងហេដ្ឋារចនាសម្ព័ន្ធរូបវ័ន្តត្រាននោះទេ គំរូកំពុងតែបោះជំហានឆ្ពោះទៅការកសាងសេដ្ឋកិច្ចនិងសង្គមឌីជីថលមួយរស់រវើកនិងប្រកបដោយប្រយោជន៍។ក្នុងន័យនេះសម្តេចនាយោសូមឲ្យក្រសួងស្ថាប័នរបស់រីរដ្ឋាភិបាលទាំងអស់និងសូមលើកទឹកចិត្តវិស័យឯកជនចូលរួមក្នុងការប្រប្រាស់សម្ដៅទីងយកប្រយោជន៍ជាអតិបរមាពិធណាលនឹងបច្ចេកវិទ្យាពពព័ន្ធនៃប្រព័ន្ធអេកូឡូស៊ីរបស់កម្ពុជា។ ថ្នាក់កម្រិតឯកដែលអភិវឌ្ឍនឹងដាក់ឲ្យប្រើប្រាស់ដោយ mechanism module បណ្ដោះធុរកិច្ចថ្មីដីជួនៅក្នុងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាតនាបច្ចេកវិទ្យាឌីជីថលមួយឈរនៅកណ្ដាលនិងជាជាអង្គខ្នងដែលអនុញ្ញាតឲ្យប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានរបស់ក្រសួងស្ថាប័នអាចជម្រេចទៅនីតិរវិងគ្នានឹងគ្នាដើម្បីបង្កើតជាសេវាសាធារណៈអនឡាញផ្សេងៗ នៅរសៀលថ្ងៃទី5ខែធ្នូឆ្នាំ2022សម្តេចកមហាសនាប្រធិរាជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគណៈប្រតិភូរីរដ្ឋាភិបាលកម្ពុជាចូលរងគ្រប់វិញ្ញាណក្ខន្ធអាដាមជៀងជឺមីនអតីតប្រតិភិនីតប្រធិនីនៃសាធារណរដ្ឋប្រជាណនិគមចិនដែលបានទទួលមរណភាពកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022ដែលពិធីគ្រប់វិញ្ញាណក្ខន្ធនេះបានប្រព្រឹត្តនៅស្ថានទូតចិនប្រចាំនៅកម្ពុជា។ ក្នុងសារនៅលើសៀវភៅដែលបានចូលរួមគ្រប់វិញ្ញាណអ្នកកាន់នាយស្ថានទូតចិនប្រចាំនៅកម្ពុជាសម្ដេចដីជូនសានបានសរសេថាខ្ញុំមានសេចក្តីទុកសោកយ៉ាងក្រៀមក្រំដែលទទួលបាននូវដំណឹងមរណភាពរបស់អៃដាមជៀងជីមីនអតីតប្រធានប្រតិភអបដីនៃសាធារណរដ្ឋប្រជាមានិតចិនកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022សម្ដេចបានតល់ថា មរណភាពរបស់អេដាមអតីតប្រធានាធិបតីគឺជាការបាត់បង់ដ៏ធំធេងដល់រដ្ឋបាលដ៏អស្ចារ្យរបស់ចិនដែលបានលះបង់ពេលវេលាពេញមួយជីវិតរបស់ឯកឧត្តមដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននិងវិបុលភាពនៃប្រទេសជាតិ។ភាពជាអ្នកដឹកនាំដ៏ពឹងប្រសពរបស់ឯកឧត្តមអតីតប្រធានាធិបតីមិនត្រឹមតែផ្ដល់ជាគំរូវិរៈភាព ដល់ប្រជាជនចិនបណ្ណោះទេប៉ុន្តែថែមទាំងទទួលបាននូវការគោរពស្រឡាញ់ពីប្រជាជនក្នុងบណ្ដាប្រទេសនានានៅលើស្កលលោកផងដែរអាដាមឈៀងជឺមីនក៏ជាមិត្តដ៏ល្អរបស់កម្ពុជាផងដែរទស្សនកិច្ចនៅកម្ពុជានេះឆ្នាំ2000របស់ឯកអាដាមបានផ្ដល់សារៈសំខាន់ជាប្រវត្តិសាស្ត្រក្នុងការលើកកម្ពស់តំណែងនិងកិច្ចសេប្របត្តិការកម្ពុជាចិន ក្នុងនាមរដ្ឋាភិបាលនិងប្រជាជនកម្ពុជាសម្តេចសូមចូលរួមរំលែកទុក្ខយ៉ាងក្រိတ်ក្រៀមក្រំបំផុតជូនចំពោះក្រសាសអតីតប្រធានតបដីជាងជិមិនរដ្ឋាភិបាលនិងប្រជាជនចិនក្នុងឱកាសដ៏ក្រៀមក្រំនេះសម្តេចជឿជាក់យ៉ាងមុតមាំថាកិត្តិសានុភាពរបស់អៃចដាមតីតប្រធានតបដីនឹងត្រូវបានចងចាំក្នុងក្របស្រឡាញ់ជារៀងរហូត សម្តេចក្រឡាហោមសខេញអបអនិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงមកតីបានផ្ញើសារថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចគតិប្រមណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាត់ក្រហងកម្ពុជាដែលបានផ្ញើសារអបអរសាទរជូនសម្តេចដែលត្រូវបានរដ្ឋាភិបាលនិងกระทรวงសន្តិសុខសាធារណៈនៃសាធារណរដ្ឋប្រជាមិនិតចិនប្រកោមេដៃមេអនុសាវរីយ៍មហាកំពេញកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022តាមរយៈសារលិខិតនេះសម្តេចក្រឡាហោមសខេញបានលើកឡើងថា ខ្ញុំពិតជាមានសេចក្តីសោមនស្សយ៉ាងក្រៃលែងចំពោះសមណជនសមัណ្ណជនរອບអានដល់ជ្រេះជ្រើនិងពាក្យពេចន៍ជូនពរប្រកបដោយអត្ថន័យរបស់សម្ដេចគតិប្រមណ្ឌិនដែលជាកំពុងជំរុញទឹកចិត្តបំផំទៀតសម្រាប់រូបខ្ញុំក្នុងការបន្តបេសកកម្មរួមចំណាយជាមួយរដ្ឋាភិបាលកម្ពុជាបំរើក្នុងបុព្វហេតុជាតិនិងប្រជាជនកម្ពុជា សម្ដេចកសុមយកឱកាសនេះសម្ដាយនឹងការគោរពនឹងថ្លែងនឹងការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងនឹងការបដិញ្ញាចិត្តដល់ម hooks របស់សម្ដេចគតិប្រមណ្ឌិនក្នុងការដឹកនាំការក្បាលក្រហងកម្ពុជាសម្ដេចបានសម្បត្តិផលត្រចះត្រចង់ជាច្រើនក្នុងសកម្មភាពមនុស្សធម៌នឹងការជួយដោះស្រាយការលំបាករបស់ប្រជាពលរដ្ឋសម្ដេចលើកស្ទួយជីវភាពរស់នៅក្នុងភេសសក្ដិធម្មរមនីយនៅក្នុងសង្គមជាតិ សម្ដេចសូមប្រសិទ្ធពរជ័យសេរីសួស្ដីជ័យមង្គលមហាប្រសាជូនចំពោះសម្ដេចកតេប្រមុនីតព្រមទាំងក្រុមគ្រួសារនិងសាករិយនៃការកបារក្រហមកម្ពុជាសូមមានសុខភាពល្អបរិបូរសុភមង្គលនិងជ័យចំណេះគ្រប់ភារកិច្ចព្រមទាំងបានប្រកបដោយពុទ្ធពរទាំង៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយ និងកាន់អកាសធាតុប្រសើរឡើងកាលពីថ្ងៃច័ន្ទទី5ធ្នូបានអនុញ្ញាតឲ្យក្រុមអ្នកជួយសង្គ្រោះបន្តកិច្ចខិតខំប្រឹងប្រែងជម្លៀសអ្នកជំងឺរោគជំន្រងគ្រោះដែលអាចកប់ក្រោមផេះបន្តពីភ្នំភ្លើងខ្ពស់បំផុតនៅលើកោះសំបូរមនុសបុម្ផាត់របស់ឥណ្ឌូនេស៊ីបានផ្ទុះដែលបង្កឡើងដោយភ្លៀងមូសុងភ្នំសេមិរុក្នុងស្រុកលូម៉ាចាងនៅកោះឈ្វៀភាកខាងកើតបានបញ្ចេញផេះយ៉ាងក្រាស់ឡើងលើមេឃកំពស់1500ម៉ែត្រកាលពីថ្ងៃទី នំនិងទីប្រជុំជនក្បែរនោះត្រូវបានគ្រោដំដប់ដោយផេះដែលធ្លាក់ចុះមកដោយបាំងពលឹកថ្ងៃប៉ុន្តែមិនមានសកម្មិកាអំពីអ្នកស្លាប់រប៉ុននោះទេ។ក្រុមអ្នកជួយសង្គ្រោះរាប់រយនាក់ត្រូវបានបញ្ជូនការពីថ្ងៃចន្ទទៅកាន់ភូមិដែលរងគ្រោះខ្លាំងបំផុតស៊ុំបឺវូលូនិងស៊ូភីលូវ៉ាំងជាកន្លែងដែលផ្ទុះក្នុងវិហេអ៊ីស្លាមត្រូវបានកប់រហូតដល់ដំបូផ្ទៀះដោយផេះភ្នំភ្លើងរាប់តោន។ លឿងធ្លាក់ខ្លាំងបានធ្វើឲ្យសឹករីដិលហើយទីបំផុតហើយទីបំផុតបានធ្វើឲ្យដូររលុំຫມាត់ភ្នំភ្លើងនៅលើកម្ពុជាភ្នំភ្លើង3976ម៉ែត្រដែលបណ្ដាលឲ្យមានការបញ្ចេញយះនិងកំអែលចុះតាមជម្រាលភ្នំឈ្មោះទៅកាន់តលេក្បែរនោះជាតិយះបានហៀចុះតាមសងខាងភ្នំដោយបានបំផ្លាញភូមិដើមនៅបំផ្លាញស្ពានដែលទៅតែសាងសង់ឡើងវិញបន្ទាប់ពីការផ្ទុះដល់ខ្លាំងមួយកាលពីឆ្នាំមុន ការផ្ទុះដោះធំចុងក្រោយរបស់ភ្នំសេមេរុគឺនៅក្នុងខែធ្នូឆ្នាំ2021នៅពេលដែលវាបានផ្ទុះឡើងជាមួយនឹងកំអែលដែលបានបណ្តាលឲ្យមនុស្សស្លាប់51នាក់នៅក្នុងភូមិនានាដែលត្រូវបានកប់នៅក្រោមស្រទាប់ភក់មនុស្សរាប់រយនាក់ផ្សេងទៀតបានរងរបួសធ្ងន់ហើយការផ្ទុះនោះបានបង្ខំឲ្យមានការជម្លៀសមនុស្សជាង10000នាក់ អ៊ុក្រែនប្រមានអំពីស្ថានភាពអាសនឯកជនីជាថ្មីនៅក្នុងតំបន់ជាច្រាននៅពេលខ្លួនកំពុងជួចជុលការខូយខាតបង្កឡើងដោយការវាយប្រហារដោយកំជ្រួចរុស្ស៊ីដែលបានបំផ្លាញផ្ទះនិងបដិជ្ជរានអាសនីនៅពេលរដ្ឋាភិបាលក្រុងមូស្គូបានចាត់ប្រកាសរដ្ឋាភិបាលទីក្រុងគៀវថាវាយប្រហារចូលជ្រៅទៅក្នុងប្រទេសរុស្ស៊ីដោយប្រើប្រដាន កងទ័ពប្រហារដោយកំច្រួចរុស្ស៊ីមួយប្រាវត្រូវបានរំពឹងទុកជាមុននៅអ៊ុយក្រែននិងវាបានកាត់ឡាងនៅពេលស្ថានភាពគ្រាអាសននិកិសនីនៅអ៊ុយក្រែនប្រឹងនឹងចប់កងទ័ពប្រហារថ្មីបានរុញទម្លាក់ផ្នែកជាច្រើននៃប្រទេសឲ្យធ្លាក់ក្នុងភាពងងឹតជាមួយនឹងសន្តិភាពត្រជាក់ដល់សូន្យយ៉ាងហោចណាស់មនុស្ស4នាក់ត្រូវបានស្លាប់ដោយការវាយប្រហាររបស់រុស្ស៊ីនេះបាទតាមប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមសេលេនស្គីនឹងថាកំច្រួចប្រមាណ70គ្រាប់ត្រូវបានបាញ់ទម្លាក់ លោកប្រតិភិនត្របដីបាននិយាយថានៅតំបន់ជាច្រើនមានការដាច់ភ្លើងក្នុងស្ថានភាពគ្រាអាសន្នយើងនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីស្ដារវាឡើងវិញក្នុងពេលជាមួយគ្នាសារអាមរិកបាននិយាយថាខ្លួននឹងបើកកិច្ចប្រជុំមួយនៅថ្ងៃប្រហស្ជាមួយនឹងនាយកក្រមហ៊ុនប្រេងនិងអ្នកដើម្បីពិភាក្សារោគវិធីគ្រប់ត្រ័យធារចនាសម្ព័ន្ធធម្មពលអ៊ុយក្រែន សូមបញ្ជាក់ថាហេដ្ឋារចនាសម្ព័ន្ធធម្មពលអ៊ុយក្រែនបានរងការវាយប្រហារជាខ្លាំងពីសំណាក់កម្ចួយរុស្ស៊ីចាប់តាំងពីដើមខែតុលានៅពេលกองកម្លាំងរុស្ស៊ីត្រូវបញ្ខំដកចេញពីទឹកដីដែលខ្លួនវាយកាន់កាប់ខ្លះព័ត៌មានថ្ងៃត្រង់ពីវិទ្យុសំឡេងយុវជន FM 97 MHz ដែលបានចម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះ